បាទសួស្តីបងប្អូនបាទក្នុងវីដេអូនេះគ្រូនឹងបង្ហាញអំពីវិធីក្នុងការរៀនត្រៀមប្រឡងគ្រូកិច្ចសន្យាដោយយើងប្រើ website និង app បាទអញ្ចឹងបងប្អូនអាចចូលមកផ្នែកនេះបានហើយយើងមានលំហាត់ផ្នែកទី1បាទទី2បាទកម្រិតងាយបាទកម្រិតមធ្យមបាទនិងកម្រិតលំបាកបាទហើយនឹងមានលំបាកជាច្រើនទៀតណាបាទមានលំបាកខ្លាំងបាទអញ្ចឹង app ទាំងអស់នេះគឺអាចជាជំនួយសម្រាប់បងប្អូនបានក្នុងការប្រើប្រាស់ត្រៀមប្រឡងគ្រូបាទទាំងគ្រូកិច្ចសន្យាបាទគ្រូក្របខ័ណ្ឌគ្រូកិច្ចព្រមព្រៀងជាដើមបាទអញ្ចឹងបងប្អូនពេលដែលចូលមកដល់ផ្ទាំងនេះគឺបងប្អូនចុចកន្លែងពាក្យថាចាប់ផ្ដើមហើយយើងឃើញផ្ទាំងនេះឃើញផ្ទាំងនេះគឺយើងត្រូវតែចុះឈ្មោះសិនបាទអញ្ចឹងចុះឈ្មោះយើងដាក់ឈ្មោះអីក៏បានដែរអឺឲ្យតែយើងចាំចំណាំណាចំណាំអញ្ចឹងយើងដាក់6ខ្ទង់បាទ password ទៅទៅ6ខ្ទង់ឡើងបាទ OK អញ្ចឹងបន្តទៀតយើងបានអញ្ចឹងមកយើងដាក់មិនក៏បានដែរផ្នែកនេះបាទបាទអញ្ចឹងបន្តមកទៀតយើងចុះឈ្មោះបានបាទយើងចុះឈ្មោះមកបាទអញ្ចឹងយើងត្រូវចំណាំកន្លែងពាក្យមិញហើយនឹង password យើងនឹងត្រូវចំណាំបាទអញ្ចឹង password យើងអាចបើកមើលបានហើយយើងចុះបាទបាទអញ្ចឹងលំហាត់នៅក្នុងផ្នែកនេះគឺមានកម្រិតលំបាកកម្រិតមធ្យមកម្រិតមូលដ្ឋានជាដើមអញ្ចឹងយើងចង់ធ្វើលំហាត់កម្រិតមូលដ្ឋានគឺយើងអាចចូលមកកម្រិតមូលដ្ឋានអញ្ចឹងយើងអាចធ្វើកម្រិតលំបាកមួយយើងចូលកម្រិតលំបាកមួយអញ្ចឹងក្នុងការរងចាំគឺរយៈពេលប្រហែលជា1នាទីដើម្បីបង្កើតលំហាត់បានបាទគ្រប់លំហាត់ទាំងអស់មានចម្លើយផ្ទៀងផ្ទាត់ហើយការពេលដែលយើង submit ទៅយើងដឹងថាយើងបានបន្ទុកប្រមាណបាទលើ100បាទក្នុងភាគរយអញ្ចឹងយើងអាចចូលមកបង្កើតផ្ទាំងទី2ទៀតអញ្ចឹងយើងបើកឲ្យបានច្រើនផ្ទាំងមកបាទអញ្ចឹងយើងបើកផ្នែកនេះមួយហើយយើងបើកមួយទៀតបាទដើម្បីបានច្រើនយើងអនុវត្តច្រើនទៅបាទយើងចុះឈ្មោះសិនយើងវាយពាក្យអីក៏បានដែរបាទហើយយើងដាក់ឲ្យឈ្មោះខុសគ្នាបាទឈ្មោះបើសិនជាដូចគ្នាគឺវាអត់ឲ្យទេជាយើងត្រូវដាក់បាទដាក់បើសិនជាវាឲ្យបំពេញម្ដងទៀតយើងត្រូវបំពេញម្ដងទៀតណាបាទធ្វើម៉េចឲ្យឈ្មោះខុសគ្នាបាទបាទអញ្ចឹងឈ្មោះនេះយើងអាចដាក់សុក2025អញ្ចឹងក៏បានដែរ OK វាចុះឈ្មោះមកហើយយើងវាយពាក្យមិញមកសុក2025អញ្ចឹងណាហើយយើងដាក់នេះលេខកូដ password ដែលយើងបានដាក់មិញ6ខ្ទង់ហ្នឹងបាទហើយយើងចូលបានទេបាទអញ្ចឹងបើសិនជាបងអូនចង់ធ្វើលំហាត់កម្រិតលំបាកទី2យើងធ្វើលំហាត់កម្រិតលំបាកទី2មកបាទអញ្ចឹងឥឡូវយើងធ្វើលំហាត់កម្រិតមធ្យមសិនហ្នឹងបាទអញ្ចឹងវាបង្កើតដែរបាទបង្កើតលំហាត់ឲ្យយើងអញ្ចឹងយើងរងចាំប្រហែលជា1នាទីបងប្អូនណាបាទយើងអាចចូលមកបង្កើត3ផ្ទាំង4ផ្ទាំងមកជាការងាយស្រួលសម្រាប់កុំឲ្យយើងរងចាំបាទយើងអាចបង្កើត3ផ្ទាំងហ្នឹងណាបងប្អូនបាទបាទអញ្ចឹងអរគុណច្រើនបងប្អូនយើងមានវីដេអូប៉ុណ្ណឹងបាទ។